យើងនិយមពោលពាក្យថាស្ត្រីនឹងយកប្តីគេប៉ុន្តែអានឹងគឺវាទៅជាទម្លាប់អញ្ចឹងអើបើនិយាយពីទោសវាទៅតាមផ្លូវធម៌ប៉ុន្តែតែនៅក្នុងសិលអត់ដាច់សិលទេប៉ុន្តែពីព្រោះរឿងបរោះស្ត្រីខុសគ្នាដោយកាមេសមិច្ឆាចារប៉ុន្តែអានឹងក៏ជាធម៌ទេសនាត្រង់ត្រង់អញ្ចឹងទៅដើម្បីឲ្យបានដឹងសេចក្តីពីព្រោះជួនកាលយើងវាមិនដឹងកាមេសមិច្ឆាចារៈស្ត្រីនឹងយ៉ាងម៉េចគឺណាហ្នឹងឯងយើងអាចដឹងថាបរោះគឺណាខុសគ្នាណាគឺកាមេសមិច្ឆាចារៈរបស់ស្ត្រីគឺខុសអំពីបរោះត្រង់ណាត្រង់ដែលថាស្ត្រីបាច់កាមេដោយសារក្បត់នឹងប្តីខ្លួនឯងគឺណាតលតែមានស្វាមីក្បត់ប្តីខ្លួនឯងគឺណាអានឹងឯបានជាកាមេសមិច្ឆាចារៈរបស់ស្ត្រីអានឹងយើងយល់នៅក្នុងសិក្ខាបទដែលយើងកម្មសិល5ហ្នឹងណាគឺណាហើយបើស្ត្រីនឹងអត់មានស្វាមីទេយើងវាក្រណនិយមនិយាយថាយកប្តីគេតាមពិតមែនទេមកពីប្តីគេមកយកទេគឺណាពីព្រោះអារឿងនេះវាជារឿងរបស់បរោះដែលយកស្ត្រីគឺណាទោះជាយើងឃើញថាអាការៈនឹងស្ត្រីទៅយកមែនប៉ុន្តែរឿងប្រុសរឿងស្រីវាជារឿងបរោះដែលយកស្ត្រីគឺណាហ្នឹងឯងអានឹងដូច្នេះចំពោះស្ត្រីដែលអត់មានប្តីវាអត់មានកាមេសមិច្ឆាចារៈទេប៉ុន្តែវាមានទោសផ្លូវធម៌អញ្ចឹងដែលយើងលើកមកអញ្ចឹងដូចថាភរិយាដើមគាត់ខឹងគាត់មានតោសៈគាត់កើតឡើងយើងហៅថាអាចណែនប្រចាំអីហ្នឹងឯងហើយក៏គាត់អាចនឹងប្រព្រឹត្តធ្វើនៅអំពើវៃវៃផ្សេងផ្សេងដោយសារការខឹងក្រោតហ្នឹងអាហ្នឹងវាមានទោសតាមផ្លូវធម៌តែថាឲ្យជាកាមេសមិច្ឆាចារៈអត់ទេប៉ុណ្ណាអាហ្នឹងដែលពុទ្ធបរិស័ទអ្នកសរសេរមកហ្នឹងគឺថាខ្ញុំដឹងថាស្ត្រីហ្នឹងត្រូវកាមេសមិច្ឆាចារៈមែនទេទាំងស្ត្រីហ្នឹងក៏អត់ទៀតប៉ុណ្ណាហើយបុរសដែលត្រូវកាមេសមិច្ឆាចារៈដែលថាទៅយកស្ត្រីណាបើតល់តែថាអ្នកគ្រប់គ្រងហ្នឹងគាត់មិនបានរៀបចំឲ្យប៉ុន្តែបើដូចតែសរសេរមកហ្នឹងគឺវាអត់មានកាមេសមិច្ឆាចារៈទាំងពីរនេះប៉ុណ្ណាបរោះក៏អត់បានមកប្រព្រឹត្តលោភលាក់លួចអីដើម្បីយកបុត្រភរិយាអ្នកដតីទេបរោះគឺមិនចំពោះតែថាមានប្រពន្ធហើយឬក៏មិនតាន់មានទេឲ្យតែទៅប្រព្រឹត្តខុសលើបុត្រភរិយាអ្នកដតីគឺណាកូនក៏ដោយប្រពន្ធគេក៏ដោយគឺកាមេសមិច្ឆាចារឯអាហ្នឹងគឺបរោះគឺណាស្ដាប់តាន់នេះអញ្ចឹងគឺណាគឺថាផ្នែកខាងបរោះគឺទៅយករបស់គេពីព្រោះរឿងច្បាប់បរោះគឺជាអ្នកទៅយកហើយទៅយករបស់គេអាហ្នឹងកាមេសមិច្ឆាចារហើយណាកូនគេក៏ដោយតែគេអត់តាន់មានស្វាមីហ្នឹងឲ្យតែឪពុកម្ដាយគេមិនបានដឹងឮមិនបានប្រគល់ឲ្យអាហ្នឹងគឺកាមេសមិច្ឆាចារៈរបស់បរោះហើយត្រូវរើគ្នាខ្លួនឯងហ្នឹងក៏ដោយ
ណាកូនកន្លោះកូនកំមុំហ្នឹងត្រូវរើគ្នាហ្នឹងក៏ដែរតែឪពុកម្ដាយខាងស្រីមិនបានប្រគល់ឲ្យអាហ្នឹងគឺកាមេសមិច្ឆាចារៈរបស់បុរសស្ត្រីអត់ទេគណៈណាវាតល់តែស្ត្រីនឹងមានប្តីគណៈស្ត្រីនឹងមានប្តីហើយក្បត់ប្តីមកស្រឡាញ់ជាមួយបុរសហ្នឹងបុរសហ្នឹងកំឡោះក៏ដែរគឺកាមេសមិច្ឆាចារៈទាំងពីរនេះណាយល់ទេចឹងព្រោះអាមួយកាមេត្រង់ដែលក្បត់ប្តីអាមួយកាមេព្រោះទៅយកប្រពន្ធគេនិយាយឲ្យច្បាស់ចឹងណារួចទៅចេះខ្លួនឯងទៅប៉ុន្តែហ្នឹងដើម្បីថាឲ្យយើងបានដឹងនៅក្នុងកាមេសមិច្ឆាចារៈហ្នឹងប៉ុន្តែហ្នឹងដូច្នេះគឺរឿងរ៉ាវអីចឹងបានជាដូចជាយើងរឿងរ៉ាវមើលមគ្គមនុស្សអីអីមានភិយា4គេណាអង្គពេញបន់កសលទៅកើតជាប្រអិនហើយភិយានឹងធ្វើបន់ទៅតាមព្រះអង្គទៅក៏ទៅជាទេពធីតាគៈជាយាប្រអិនអីអីចឹងទៅវាអត់មានទោសនៅក្នុងរឿងដាច់សិលនឹងក៏កុំតែយើងទៅយកស្ត្រីដែលគេហួងហែងដោយពរាជាអញ្ចឹងហ្នឹងឯងគឺព្រះអង្គមានកិមហេសីមានស្រីស្នំអីច្រើនណាស់តាមរឿងណាហ្នឹងឯងដែលឪពុកម្ដាយគេស្ម័គ្រស្មោះគល់យកមកទុកដាក់ក្នុងពរាជវាំងហ្នឹងអញ្ចឹងទៅអាហ្នឹងវាអត់មានការមេសមិច្ឆាចារៈរបស់ពរាជាទេណាកុំតែទៅតម្ដើមរបស់គេរដើមរបស់គេស្ដាច់ក៏ដោយក៏ការមេសមិច្ឆាចារៈដែរហ្នឹងឯងឲ្យតែទៅយកប្រពន្ធកូនគេហ្នឹងឯងអាហ្នឹងគឺឲ្យយើងបានច្បាស់លាស់អញ្ចឹងគឺនៅក្នុងពីក្តីនេះគឺសូមពុទ្ធបរិស័ទបានជ្រាបពីកាមេសមិច្ឆាចារៈហ្នឹងឯងចឹងប៉ុណ្ណាអញ្ចឹងបានស្ត្រីហ្នឹងចែកទៅជា20ចម្ពោះក៏ណាហ្នឹងឯងហើយក្នុង20ចម្ពោះហ្នឹងមានចម្ពោះដែលនៅទំនេរមានចម្ពោះដែលមានអ្នកគ្រប់គ្រងស្ត្រីហ្នឹងចម្ពោះបរោះដែលទៅព្រឹត្តលើស្ត្រី20ចម្ពោះហ្នឹងគឺកាមេសមិច្ឆាចារៈទាំងអស់ទាំង20ចម្ពោះហ្នឹងអាហ្នឹងផ្នែកខាងបរោះនឹងឯងទីព្រោះសិតតែជាស្ត្រីដែលមានគេគ្រប់គ្រងទាំងអស់ប៉ុន្តែចម្ពោះស្ត្រីខ្លួនឯងហ្នឹងវាមានអ្នកដែលគ្រប់គ្រងផ្នែកខាងស្វាមីអាហ្នឹងបានមានទោសកាមេសមិច្ឆាចារៈដោយសារតែកាលណាមិនស្មោះត្រង់ជាមួយស្វាមីពីព្រោះកាមេសមិច្ឆាចារៈហ្នឹងវាមានសម្ផស្សជាអារម្មណ៍ទេវាមានសម្ផស្សហើយម្ចាស់របស់សម្ផស្សហ្នឹងគឺស្វាមីគេណាណាតាំងតែពីគេតំណាក់តំណងស្ដីតំណែងអីអីហ្នឹងមកគេណាហ្នឹងគឺគេបានជាម្ចាស់ហើយម្ចាស់លើសម្ផស្សគេណាវាមិនដោយអត្តនេតានអត្តនេតានវាមានវត្ថុដែលកាត់តម្លៃបណ្ណាទៅអានឹងវាអត្តនេតានតែរឿងកាមេសមិច្ឆាចារៈនេះគឺវាសម្ផស្សហើយមាតាបិតាជាអ្នកគ្រប់គ្រងលើកូនហ្នឹងឯងជាអ្នកគ្រប់គ្រងលើកូនណាក៏ប៉ុន្តែអត់បានគ្រប់គ្រងលើសម្ផស្សទេអញ្ចឹងខាងបរោះដែលទៅលួបលាក់លួចប្រព្រឹត្ត
លើស្ត្រីហ្នឹងអានឹងកាមេសមិច្ឆាចារៈតែបរោះទេព្រោះស្ត្រីអត់បានលួចអីពីឪពុកម្ដាយទេពីព្រោះសម្ផស្សរបស់ខ្លួនហ្នឹងវាអត់តាន់មានម្ចាស់ទេគឺណាវាតើតែមានប្តីបានសម្ផស្សហ្នឹងទៅជាមានម្ចាស់គឺណាអានឹងអារម្មណ៍របស់កាមេហ្នឹងវាល្អិតទៅអញ្ចឹងយើងសិក្សាព្រះអភិធម្មផងទៅបានយើងងាយយល់នៅក្នុងអារម្មណ៍របស់កម្មបតហ្នឹងព្រោះកម្មបតនៅក្នុងរឿងសិលមែនប៉ុន្តែអង្គធัวសិតទៅតេតួងក្នុងអភិធម្មទាំងវេទនាទាំងមូលទាំងអារម្មណ៍អីអីទាំងអស់ហ្នឹងយើងវិនិច្ឆ័យបានស្រួលក៏ណាហើយយើងសិក្សាប្រកបដោយអត្ថកថាដីកាអីទៅទៀតអញ្ចឹងគឺថាយល់ហើយដល់ពីសម្ផស្សសម្ផស្សថាថាពៈហ្នឹងសម្ផស្សរបស់កាមេសមិច្ឆាចារហ្នឹងហ្នឹងឯងអាហ្នឹងគឺអារម្មណ៍របស់កាមេសមិច្ឆាចារហ្នឹងដល់ទៅមានស្វាមីមានបរោះដែលស្ដីដណ្ដឹងគ្រប់គ្រងហ្នឹងអាហ្នឹងជាម្ចាស់ហ៎គឺណាម៉ែឪអត់មានជាម្ចាស់នៃសម្ផស្សទេគឺណាអញ្ចឹងគឺថាជាម្ចាស់គ្រប់គ្រងលើកូនអញ្ចឹងបរោះណាណាមកប្រព្រឹត្តខុសលើកូនគាត់អានឹងគឺបរោះនឹងកាមេសមិច្ឆាចារពេលហ្នឹងកាមេតែខាងបរោះទេបរោះនឹងមានប្តីក៏ដោយនៅកំឡោះក៏ដោយអីក៏ដោយហ្នឹងឯងហើយចំណាយកូនស្រីអត់ទេវាអត់មានលួចអីបោះណាណាទេសម្ផស្សនឹងនៅជារបស់ខ្លួនឯងតែដល់តែមានស្វាមីអានឹងត្រូវប្រគល់ឲ្យបរោះជាស្វាមីជាម្ចាស់ហើយកាមេសមិច្ឆាចារវាមិនមែនអតនេទានទេគឺវាជាទោសមួយខុសពីអតនេទានត្រង់ដែលលួចសម្ផស្សរបស់ស្វាមីហ្នឹងទៅឲ្យបរោះដតីគឺណាវាអត់មែនកាត់តម្លៃប្រមាណអីទេអាហ្នឹងវាជាសម្ផស្សថាថាពៈហ្នឹងហ្នឹងឯងដែលតេតួងទៅតាមអង្គរបស់កាមេសមិច្ឆាចារៈហ្នឹងឯងត្រង់ដែលអង្គរបស់សិក្ខាបទនឹងមគ្គេនមគ្គបដិបាទនានឹងអានឹងគឺសម្ផស្សនឹងណានឹងឯងអានឹងគឺមានម្ចាស់តែកាលណាស្ត្រីនឹងលួចឲ្យសម្ផស្សរបស់ប្តីនឹងទៅឲ្យបរោះរតីអានឹងបានជាកាមេសមិច្ឆាចារៈកណាត្រូវតោកធ្លាក់នរក8000ឆ្នាំនរកណាមិន8000ឆ្នាំមនុស្សទេតោករបស់កាមេនឹងពូបញ្ហាដែលសួរថាមានស្វាមីអីខ្លួនឯងអីអីទាំងអស់ហ្នឹងមិនចំពោះតែព្រះសោតាបានអីទេណាគឺស្ត្រីទូទៅទាំងអស់ទាំងដែលយើងបានសិក្សាក្នុងកាមេសមិច្ឆាចារាវេរមណីយើងត្រូវយល់ថាផ្សេងគ្នាអំពីបរោះយ៉ាងណាព្រះណាពីព្រះអង្គសម្ដែងកាមេសមិច្ឆាចារៈការប្រព្រឹត្តទៅក្នុងកាមនេះអារម្មណ៍របស់កាមេសមិច្ឆាចារនោះគឺនៅនឹងស្ត្រី20ចម្ពោះកណ្ដាលមិននៅនឹងបរោះទេណាចឹងនៅនឹងស្ត្រីគឺសម្ផស្សណាសម្ផស្សគឺថោថាពៈនឹងឯងចឹងគឺថាបើមិនប៉ះពាល់ដល់ផោតថាពៈនឹងទេគឺមិនប្រព្រឹត្តទៅជាកាមេសុមិច្ឆាចារទេនឹងឯងគឺយើងសិក្សាអង្គរបស់កាមេសុមិច្ឆាចារនឹងបានហើយរហូតមកដល់មគ្គេនមគ្គបដិបាទានាំងនឹងគឺមានសម្ផស្សជាអារម្មណ៍របស់កាមេសុមិច្ឆាចារនឹងហើយសម្ផស្សនឹងព្រះអង្គសម្ដែងនៅក្នុងស្ត្រី20ចម្ពោះ
នឹងឯងហើយក្នុងស្ត្រី20ជំពូកហ្នឹងគឺមានស្ត្រីដែលចែកជា2ណាគឺថាមួយជំពូកគឺមានស្វាមីមួយជំពូកទៀតមិនមានស្វាមីនឹងឯងចឹងដូច្នេះស្ត្រីដែលប្រព្រឹត្តទៅជាកាមេសមិច្ឆាចារហ្នឹងគឺនៅត្រង់ការដែលយើងនិយាយឲ្យឆាប់ស្ដាប់បានមកថាក្បត់ប្តីគេណាស់ណាអានឹងកាមេសមិច្ឆាចារៈរបស់ស្ត្រីអានឹងនិយាយដើម្បីថាព្រោះហ្នឹងជួនកាលយើងមិនសូវហ៊ាននិយាយអីឲ្យពេញមាត់ពេញកឲ្យច្បាស់អីចឹងទៅទេប៉ុន្តែដល់អត់ច្បាស់អត់ច្បាស់ចឹងទៅដែរគេណាស់គឺកាមេសមិច្ឆាចារៈរបស់ស្ត្រីគឺនៅត្រង់ក្បត់ប្តីប៉ុណ្្នឹងហើយយើងចង់ដឹងថាក្បត់ហ្នឹងយ៉ាងម៉េចទៅទៀតទៅដូចជាលមុំយើងយល់ហើយណាម៉េចទៅចូលដល់ឆ្នាក់ក្បត់ហ្នឹងវាមិនមែនក្បត់ក្រំតែផ្លូវចិត្តទេវាផ្លូវកាយគណៈព្រោះមានសម្ផស្សផតពៈជាអារម្មណ៍ហ្នឹងហើយបើថាអត់មានស្វាមីគ្រប់គ្រងទេអាហ្នឹងគឺមិនមានជាកាមេសមិច្ឆាចារៈទេស្ត្រីនោះគណៈហ្នឹងឯងធម្មតាក្នុងលោកហ្នឹងយើងច្រើននិយាយថាដាច់កាមេហើយព្រោះទៅយកប្តីគេអាហ្នឹងយើងនិយាយតែគ្នាយើងទេហ្នឹងឯងចឹងអាហ្នឹងគឺយើងសិក្សាទៅតាមវិន័យសិក្ខាបទហ្នឹងដើម្បីឲ្យយល់ណារឿងទុកទោសតាមផ្លូវធัวអាហ្នឹងតាមផ្លូវធัวវាមានហើយទុកលំបាកឆ្លោះប្រកែកតោះតេងបាបអកុសលអីផ្សេងផ្សេងផ្លូវចិត្តប៉ុន្តែឲ្យទៅចូលមកនៅក្នុងទោសរបស់កាមេសមិច្ឆាចារៈស្ត្រីគឺតល់តែក្បត់ប្តីបានទៅចូលនៅក្នុងកាមេសមិច្ឆាចារៈអញ្ចឹងស្ត្រីដែលកម្មសីល5សប្ញៃដែលថាកាមេសមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាធិយាមិហ្នឹងគឺខ្ញុំសូមសមាទានសិក្ខាបទត្រង់ដែលថាអាការដែលក្បត់ប្តីហ្នឹងគឺសូមវាចាគណវេរមណីហ្នឹងគឺវាចាកន្លែងហ្នឹងហ្នឹងឯងចឹងតែប៉ុណ្ណឹងទេពីយើងធម្មតាយើងនិយាយថាស្ត្រីហ្នឹងយកប្តីគេតែតាមពិតមិនមែនទេគណៈគឺប្តីគេទេដែលមកយកនាងហ្នឹងគណៈបរោះទេដែលមកយកស្ត្រីពីព្រោះអារម្មណ៍របស់កាមេសមិច្ឆាចារគឺនៅលើស្ត្រីមិនមែននៅលើបរោះទេណាគណៈព្រះអង្គមិនបានប្រកាសសម្ដែងសម្ផស្សនឹងរបស់បរោះទេសម្ផស្សរបស់ស្ត្រី20ជំពូកអានឹងយើងត្រូវឲ្យដឹងអញ្ចឹងអញ្ចឹងគឺដែលយើងនិយាយក្រៅឯងដែលថាយកប្តីគេដាច់កាមេហ្នឹងពីព្រោះអារម្មណ៍របស់កាមេវាមិនមែននៅលើប្តីគេនោះឯណាអត់មែននៅលើបរោះទេនៅលើស្ត្រីអញ្ចឹងគឺថាស្ត្រី20ជំពូកហ្នឹងតែកាលណាបរោះមានការប្រព្រឹត្តកន្លងអានឹងមិនថាស្ត្រីនឹងមានស្វាមីឬអត់ស្វាមីអីទេឲ្យតែមានអ្នកគ្រប់គ្រង20ជំពូកហ្នឹងសិតតែមានអ្នកគ្រប់គ្រងអត់ស្វាមីក៏ដោយតែមានដាគ្រប់គ្រងបីដាគ្រប់គ្រងឃើញទេណាបងប្អូនគ្រប់គ្រងអ្នកប្រព្រឹត្តធัวអញ្ចឹងដែលជាស័កព្រះមចារីអ្នកគ្រប់គ្រងអតិហោថានាងនឹងអត់មានមេត្តាបិតាអត់មានបងប្អូនអីទេចូលមកនៅក្នុងសំណាក់លោកយាយជាអ្នកមើលការខុសត្រូវបង្ហាត់បង្រៀនពធនឹងក៏មានអ្នកគ្រប់គ្រងហើយធម្មរកតាហ្នឹងអានឹងអ្នកណាមកប្រព្រឹត្តលើដូនជីហ្នឹងគឺកាមេសមិច្ឆាចារៈរបស់បរោះតែស្ត្រីអត់ទេពីព្រោះមិនក្បត់ប្តីអានឹងយើងនិយាយឲ្យចេះទៅណានឹងឯងតទៅដើម្បីថាអូសិក្ខាបទនឹងអញ្ចឹងអានឹងគឺថាទោសបាច់សិលបើរឿងទោសផ្លូវធัวអានឹងវាចិត្តតែមានហើយទីណៃស្បថ្ងៃនឹងវា
ប្រព្រឹត្តទៅទៅតាមផ្លូវចិត្តទៅតាមការឆ្លោះប្រកែកតោះតេងអីហ្នឹងវាចិត្តតែមានប៉ុន្តែឲ្យយើងចែកគ្នាកុំឲ្យយើងដោយថារក្សាសិលប៉ុន្តែអត់ដឹងច្បាស់ថាការមេសម្លេចាចារៈរបស់ស្ត្រីហ្នឹងយ៉ាងម៉េចស្មានតែថាចេះតែយករបស់គេដូចជាបរោះយកប្រពន្ធកូនគេហើយស្ត្រីទៅយកប្តីគេអីចឹងសិតតែការមេសម្លេចាចារៈដូចគ្នាមែនទេមែនចេះតែទៅយកទេគឺបានន័យថាស្ត្រីហ្នឹងអត់មែនទេអត់មានរឿងដែលថាទៅយកប្តីគេទេគឺបរោះទេដែលត្រូវមកយកស្ត្រីពីព្រោះអារម្មណ៍របស់ការមេគឺនៅលើស្ត្រីហ្នឹងហើយអញ្ចឹងគឺជាក្តីហ្នឹងបានជាមានចំណូលហើយក៏ឆ្លើយឲ្យបានច្បាស់លាស់បន្តិចទៅមិនសូវជាពិស្ដាអីប្រមាណទេណាហ្នឹងឯងយើងសិក្សារៀនសូត្រទៅទៀតមាននៅក្នុងសិភៅយើងកហិអីហ្នឹងក៏ល្មមហើយហើយយើងទៅមើលដល់គម្ពីរធំធំទៅទៀតទៅដូចដែលសម្ដែងពីកម្មវត្ត10ក្នុងអត្តសាលនីអត្ថកថាអភិធម្មសង្ឃនីហើយនឹងនៅក្នុងឡើងផ្សេងផ្សេងទៀតមានទាំងតែតាក់ទងទៅនឹងរឿងកម្មវត្ត10ហ្នឹង